ចាសួស្តីបងប្អូនមួយៗទាំងអស់គ្នាចាស្បែកជើងហុងកុងគឺចូលស្តុកហើយបងប្អូនចាសាច់ល្អស្អាតដល់បងប្អូនចាមកលើកនេះគឺពណ៌ខ្លាញ់ក្តាមបងប្អូនមកនេះបើសិនជាបងប្អូនក៏ចង់ពាក់ចូលកម្មវិធីប្រើបានចាអត់ត្រូវទេពណ៌ខ្លាញ់ក្តាមបែបសុភាពចាជាពិសេសគឺបើបងបងចាដែលគាត់អត់សូវប៉ាន់ពាក់កែងប្រើកែងអីបងបងអើយចាមកម៉ូតនឹងមកចាបងបងអាចពាក់ចូលកម្មវិធីចាជាមួយនឹងឈុតអីក៏បានបងបងចង់ពាក់ធ្វើដំណើរដើរលេងអីក៏បានពាក់សាមញ្ញធម្មតាអីក៏បានដែរបងបងចាគូស្អាតចាសុកពីតង់នេះពាក់អត់ត្រូវឲ្យបងបងចាធ្វើដំណើរដើរលេងចានារដូវវស្សានេះក៏បានដែរបងបងស្អាតមានក្នុងស្តុកហើយមានគ្រប់លេខមាន36ដល់លេខ41លេខទេទំហំសាយជើងបងបងណាហើយតម្លៃវាតែ10ដុល្លារលើសបន្តិចទេបងបងចាប់អារម្មណ៍ចង់ទិញបងបងអាច chat ចូល page ឥឡូវបានចាសម្រាប់បងប្អូននៅក្នុងផ្សារមង្គលបរិយអាចមកដល់ទីតាំងបានណាគឺតូបជាឌីតូប41 42ដែលលោកក្នុងផ្សារមង្គលបរិយតែម្ដងចាហើយបងប្អូនតាមខេត្តស្រឡាញ់ចាប់អារម្មណ៍កុំភ្លេចចាធ្វើការតម្លាក់លេខទិញយកតែម្ដងណាអីព្រោះលេខយើងមានតាមសាយរបស់វាដែរចាគឺសាយ36ដល់លេខ41គឺក្នុងមួយដុំគឺមានតែមួយគូមួយគូទេចាបើសិនជាស្រឡាញ់កុំភ្លេចធ្វើការកំងទិញឥឡូវណា។